បាទអរគុណណាបងប្រុសបងស្រីបាទសូមឲ្យមានលៀបមិនជ័យអូនណាឲ្យបានឡានថ្មីទៅសុខសប្បាយសុខចម្រើនហើយរកទទួលទានមានបានអូនណាអូបាទថ្មីថ្មីដាក់ខ្សែក្បាត់ហ្នឹងដាក់ខ្សែក្បាត់ហ្នឹងបាទ ចុះនេះដូច ណា អូអានេះមេបាយចូលលេង អូអាហ្នឹងគេមានចូលលេងហើយបាទថ្ងៃនេះអរគុណទៅដល់បងប្រុសម៉ាសូរិយានៅព្រៃវែងជាមួយនឹងក្រុមគ្រួសារហើយនឹងការជឿជាក់មកទិញឡាននៅឃ្លាំង69ផងដែរបាទសូមអរគុណបងប្លាញ់ជូនពរសុវត្ថិភាពក្នុងការធ្វើដំណើរ ហើយហើយយើងមកយ៉ាងយ៉ាងនេះ ចាត់ច្រើនដាក់ខ្សែក្បាត់ខ្សែក្បាត់ខ្សែក្បាត់បាទបាទសូមអរគុណទៅដល់បងប្រុសបងស្រីបាទនៅវ័យបាទបាទសូមអរគុណបាទសម្រាប់ការជឿជាក់ OK មកចាំបងមើលជូនណាបាទបាទអរគុណសម្រាប់ការជឿជាក់មកដល់ឃ្លាំងទិញលក់ជូន69បាទសូមអរគុណបងប្រុសបងស្រីនិងក្រុមគ្រួសារនិងអតិថិជនទាំងអស់បាទតែងតែទុកចិត្តជឿជាក់មកដល់ ឃ្លាំងទិញលក់រថយន្ត69បាទសូមជួបតែសេចក្តីសុខសេចក្តីចម្រើនដល់គ្នាផងដែរទាំងអ្នកលក់ទាំងអ្នកទិញបាទសូមអរគុណច្រើនសម្រាប់ការគ្រប់គ្រងបាទទិញទាំងថ្ងៃទិញទាំងយប់ទិញទាំងទំនុកចិត្តផងដែរបាទសូមអរគុណសម្រាប់ការជឿជាក់មកដល់ឃ្លាំងទិញលក់រថយន្ត69បាទសម្រាប់ពុកម៉ែបងប្អូននិង fan page ទាំងអស់ដែលមានបំណងចង់បានរថយន្តថ្មីថ្មីបាទជាលក្ខណៈគ្រួសារឬក៏យកទៅលក់បន្តបាទសូមកុំភ្លេចជាមួយនឹងឃ្លាំងទិញលក់រថយន្ត69បាទដែលនាំរថយន្តពីប្រទេសកូរ៉េមកផ្ទាល់លក់ជូននៅក្នុងតម្លៃធូរថ្លៃសមរម្យផងដែរបាទ សូមអរគុណសម្រាប់ការជិះជាក់មកដល់ឃ្លាំងហុកខេងអង្គបាទសូមអរគុណ។